បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយដែលនិយាយអំពី Microsoft Azure Server 2017នៅក្នុងវីដេអូនេះខ្ញុំមាននៅ syntax ចំនួន2ដែលចង់បង្ហាញអ្នកទាំងអស់គ្នាទី1 syntax នៅក្នុងការបង្កើត database ទី2 syntax នៅក្នុងការលុប database បាទសិនតៈនៅក្នុងការបង្កើត database មានភាពងាយស្រួលដោយសារតែវាគឺជា keyword ដែលមានឈ្មោះចំចំទៅនឹងការបង្កើត database នឹងតែម្ដងបាទសិនតៈ create database database name ចំណែកឯ drop database drop database database statement បាទខ្ញុំនឹងធ្វើការសរសេរទៅលើ query ដើម្បីបង្ហាញជូនអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់នៅ Microsoft Azure Server បាទអញ្ចឹងខ្ញុំបាន set up នៅកម្មវិធីទាំងនោះរួចរាល់ហើយហើយខ្ញុំនឹងធ្វើការ run ទៅលើកម្មវិធីនោះដោយប្រើនៅ syntax នៅក្នុងការបង្កើតបាទហើយនឹង syntax នៅក្នុងការលុបបាទអ្នកទាំងអស់គ្នាចង់តេស្តទៅលើ Microsoft Azure Server អ្នកទាំងអស់គ្នាត្រូវ download នៅ Azure Server 2017ហើយនឹងធ្វើការ download នៅ Microsoft Azure Server Management System Management Studio បាទដើម្បីអាចនឹងធ្វើការតេស្តទៅលើកម្មវិធីទាំងនេះបានបាទអញ្ចឹងខ្ញុំនឹងធ្វើការសាកល្បងសរសេរនៅកូដនេះជូនអ្នកទាំងអស់គ្នាមើលដោយយើងគ្រាន់តែចុចទៅលើ new query បាទចុចទៅលើ new query ហើយយើងនឹងឃើញអំពីផ្ទាំងមួយបាទនេះគឺជាផ្ទាំង structure query language បាទមានន័យថាជាទីតាំងដែលយើងអាចសរសេរភាសាទៅដើម្បីឲ្យកម្មវិធីនេះវាស្គាល់ទៅនឹងសិនតៈដែលយើងបានសរសេរបាទឧទាហរណ៍ថា create database database management system បាទ management system okay but okay I want create database this is my database name okay នេះគឺជា database name របស់ខ្ញុំហើយខ្ញុំចូលទៅក្នុងនេះបាទខ្ញុំចូលទៅក្នុងនេះមានន័យថា database របស់យើងមានតែ2ទេទី1គឺ system database ទី2គឺ database snapshot បាទអញ្ចឹងនៅពេលនេះយើង execute វាទៅដើម្បីតេស្តថាតើ database ដែលយើងបានបង្កើត success ឬក៏មិន success បាទmessage comment complete successfullyហើយយើងធ្វើការ refresh បាទសំទោសយើងធ្វើការ refresh របស់database នេះបាទដើម្បីឲ្យឃើញថា database ដែលយើងបង្កើតនឹងធ្លាក់មកឬនៅបាទនេះគឺជាឈ្មោះ database ដែលខ្ញុំបានបង្កើតហើយខ្ញុំអាចនឹងចុចនៅ query មួយទៀតហើយខ្ញុំធ្វើការលុប dropdatabase បាទ complete គឺ drop អីបាទយើងអាច drop table យើងអាច drop database ដែលខ្ញុំ drop នៅ database គឺខ្ញុំត្រូវតែសរសេរនៅ database database បាទនេះគឺជា database ដែលយើងបំរុងនឹងលុបយើងចុចទៅលើ tab ហើយយើងដាក់ semicolon នៅពេលដែលយើង execute នៅពេលនោះdatabase it is current okay
មានថាយើងកំពុងតែឈរនៅលើ database មួយនេះដូច្នេះយើងមិនអាចនឹងលុបវាបានទេបាទអញ្ចឹងខ្ញុំអធិស្ឋានគឺខ្ញុំចូលមកប្រើនៅ comment មួយដែលយើងអាចយក comment master យកមកប្រើជំនួសបាទយើង use សុំទោស use master បាទ use master មានន័យថាយើងឈរនៅលើ master យើងមកលុបនៅ database management system បាទចឹងខ្ញុំ execute សារជាថ្មីនៅពេលនេះ comment complete successfully បាទនេះគឺការលុប database ដោយយើងគ្រាន់តែប្រើនៅ structure ដែលមានភាពងាយស្រួលខ្លីហើយយើងអាចលុបបានដោយងាយបំផុតបាទហេតុអីបានជាយើងលុបហើយយើងសង្កេតឃើញនៅសល់ database បាទដោយសារតែយើងអត់ទាន់បាន refresh ដូច្នេះយើងចុច refresh ទៅនៅពេលហ្នឹងគឺយើងនឹងបាត់ហើយអំពី database ដែលយើងបានបង្កើតនេះបាទអញ្ចឹងខ្ញុំសូមចុចចុចហើយខ្ញុំសូមចុចទម្លាក់វាឡើងវិញបាទសូមរង់ចាំបន្តិចបាទឃើញទេ database ដែលយើងដាក់ត្រប់ហើយគឺវាបាត់ហើយបាទអញ្ចឹងគឺនៅសល់តែពីរដដែលគឺ system database database snapshot អរគុណច្រើនបាទចំពោះការតាមដាននៅលើវីដេអូនេះ